ើញអាម៉េចវាបានទៅនៅផ្ទះគេក៏អត់មានយល់ពុកម្ដាយអីសោះទៅឲ្យតែម៉ែឪពិបាកចិត្តប្រសាទៅរឿងវាមួយគិតអីខ្វល់អីស្មុគស្មាញស្អីតុកសេចស្អីមិនបាច់គិតមិនបាច់ខ្វល់មិនបាច់ពិបាកមិនបាច់សំជប់អញ្ចឹងទេគិតតែសារថាវាកូនដែរហ្នឹងមិនចេះគិតណាបើនឹកឃើញថាវាកូនណាមិនមែនព្រមអំពើហង្សាផ្ទះដៃយកដៃផ្ទះជើងយកជើងអញ្ចឹងឯងបើមិនវាយវាមិនបំខឹងវាមិនមកថ្នាក់គេជាប់អស់លីងធ្លាក់ទៅវាមួយតែគេមានការគេប្រឡងជាប់ទៅគេចេញធ្វើការធ្វើងារអស់អាឯងធ្វើការទៅរត់នៅផ្ទះគេចរិតកូនក៏វាមកពីឪដែរហ្នឹងហើយមកពីអ្នកណាបើចរិតឪអញ្ចឹងអាកូនវាថ្លៃធ្ងោជាងឪទៅទាប្រមាណបានប៉ុណ្ណឹងសំយើសំយើកូនអាហ្នឹងគេហៅថាសំយើកូនខ្លាចកូនវាឃ្លានអើទាប្រមាណបានប៉ុណ្ណឹងម្ល៉េះហើយយូរយូរតាអាក្មេងវាបានចិត្តអញ្ចឹងហើយបន្ទោសនរណាឥឡូវបន្ទោសនរណាណាគេឲ្យពុតពុតពីក្មេងតែដល់វាធំក្បាលវារឹងប្រប៉ុណ្ណេះហើយមិនបាច់ពុតវាទេអូអានតាំងក្មេងទេតែខ្ញុំបដៅវាបដៅខ្ញុំវិញហ្នឹងឯងអញ្ចឹងបានថាមកពីនរណាមកពីខ្លួនឯងកុំបន្ទោសនរណាអាថ្ងៃវាយវានឹងភ្លេចកន្លែងទៀតនឹងវាយចំកន្លែងណាទៀតនេះវាយវាយចំតាណាវាយចំមុខនឹងខៀវមុខមកជាហៀងហ្នឹងវាយចំតាណាហ៊ូនឹងវាចំក្តោងច្រមុះក្តោងអីទៅបាក់ក្តោងច្រមុះអីទៅវាវាច្រមុះខុសមុខព្រោះស្ដាយវាយវាយស្ដៅខ្លួនតាបើវាអត់យកខ្លួនហងយកមុខហងឈួតចាធ្វើឲ្យគេខុសត្រូវអាម៉េចក្តាយមិនត្រូវការរឿងដៃដៃជើងជើងអីអីកោកកាអើយអើអស់មកហើយអើមកអង្គុយលេងអើអឺអាក្តាប់អញសួរអាអេមើលមើលហួយរឿងអារឿងកូនចៅហ្នឹងអាមែនគាត់ថាកូនមកគ្របហ្នឹងឯងបណ្ដៅមិនបានណាអាអញវាពិបាកវាមាននាងលបងឯងមួយហ្នឹងឯងមកសាលាធ្លាក់តឯងមួយខ្ញុំទ្រាំបានអាហ្នឹងមកពីអ្នកណាណាឯងបន្ទោសអ្នកណាបាទឪវាអត់នោះម៉ែនេះយងទៅអត់ទេមកទាំងចបៃទាំងតោណ៎ហើយម៉ែថាថាថានៅតាមផ្សាររងថ្ងៃជាយផ្សារលក់រងថ្ងៃឯងខ្មាស់ខ្លួនឯងជួយធ្វើអីខ្លះដែររងថ្ងៃហ្នឹងមនាងនិយាយត្រូវណ៎ណ៎ត្រាក់ត្រាក់រងថ្ងៃតែស្បែកជើងមិនសម្រាប់ទិញឲ្យត្រូវជើងខ្លួនឯងមិនហ៊ានទិញពាក់ផងដូចតែគ្នាហ្នឹងខ្ញុំដែរហ៊ានទិញបានទៅផឹកបន្លំបន្លំគេសូកអាថ្មីយករបស់គេមកណ៎ឃើញទេឃើញទេថាចរិតកាយហើយណាកំណត់កែហើយតែខ្លួននេះវាអត់កែណាអាចរិតកេងប្រវាញ់លួចលួចរបស់គេនឹងបើគេតាមតាន់ដោយថ្ងៃមុនទៀតមកយកមកຕົកណាហើយបើគេសួរគេសួរហេណាហេកូនណាគេហើយថាឪឯងឈ្មោះសេវាមិនរៀងដាក់ដល់អញហ្នឹងឪឪឃើញថាកែនោះវាបានមកចំនួនមកហើយណាប៉ុន្តែអាកំណត់នឹងចរិតនឹងវាអត់តាន់កែសោះអើយខ្ញុំនិយាយទៅបកលាត់សោយដល់ឪវិញលើហ្នឹងគាត់ថាមួយលាត់សោយតាំងបាត់ឡើងដល់អញចណាស់ហ្នឹងហើយនឹងប្រហែលឆ្នាំទៀតណាព្រោះឪខ្ញុំបដៅខ្ញុំពីតូចអត់ឆ្អិនមើលបដៅដល់ទៅមានអីដូចគេដូចឯងបានចរិតខ្លួនឯងហ្នឹងវាមិនខុសពីឯងប្រហែលទេកាលខ្មោចម៉ែឯងនៅហើយដើរលួចតមន់ឪម៉ែស៊ីឥឡូវអាកូនមកក៏ចឹងដាក់បដៅស្ដាប់អីស្ដាប់ហើយចង់បន្ទោសអ្នកណាចង់បន្ទោសខ្លួនឯងហ្នឹងអត់មានតើទួលខ្លួនសារភាពថាដែលខ្លួនធ្វើខុសហើយនឹងនិយាយពីមួយម៉ាត់ទៅណា100ម៉ាត់100យើងជាងអាយ៉ៃឆ្លើយឆ្លងឯងកមោមកអញណាសុំទៅសើតែឯងគិតផុតពីអាដែលស្អីណែសណាញ់ម៉ងកុំអីជាប់ម៉ងលើកលើកមុនទៀតសំមុខហែងទេនងហ៎ហ្នឹងថ្ងៃដើរខ្ញុំមកអើខ្ញុំដើរក្នុងភូមិរងឯងយកកមាទទួលខ្ញុំមិនហ៊ានដើរបច្ចេកទេបើវាធ្វើខ្លាំងពេកផ្លាច់លំហោវាទៅកូនខ្មាស់គេអញហេងតិចអត់អាអត់លឹតបបឡើងកាន់ជើងជាហៀងជាហៀងប្រសើរសើរទាំងពីរមកអញដាក់មកកញ្ញោអញទៅកាន់ជើងពុនហេងនេះហេងទេកាន់ជើងអូខ្លាំងដាក់ខ្ញុំកូនខ្ញុំមកខ្ញុំប្រាប់កូនខ្ញុំទៀតលើនេះប្រាប់ហ្នឹងរឿងកូននឹងចៅអញអញប្រាប់ទោះបីវាអាក្រក់ល្អសអខ្មៅវិញវាជាចៅវាសាច់ធៀមអញដែរហើយនេះត្រូវទៅនិយាយវាឲ្យវាមកវិញហើយវាទៅនៅជាមួយគេនឹងដឹងគេនឹងមនុស្សអាម៉េចអីអាម៉េចហើយមើលចិត្តគេធ្លុះអ្ហ៎ដឹងអាម៉េចដឹងអាម៉េចខានរៀនខានសូត្រទៀតឮវាថាទៅនៅជាមួយគេអ្នកមានយកចាំវាចាំខ្ញុំហើយតាំងពីដើមដាក់ឃើញផ្ញើលុយមរៈ100មកនៅអត់ទេឲ្យខ្ញុំផ្ញើទៅវិញអូបើអញ្ចឹងក៏ប្រឹងនិយាយទៀត
បើថាវាអត់ទាន់បានចាំវាបានវាប្រាប់មកហើយនិយាយវត្តឡើងចង់ទៅធ្វើឲ្យតបៅធូងហើយមិនត្រូវដឹងណាក្នុងរឿងក្រុមគ្រួសារបើក្រុមគ្រួសារឯងដោះស្រាយមិនចេញហើយទៅចង់ដោះស្រាយឲ្យក្រុមគ្រួសារណាគេបានសុខសប្បាយដោយសារខ្លួនឯងឲ្យក្មេងគុំសាត្រូវគ្នាមិនទៅទៀតណាឯងចុះថាក្តាប់ចុះចឹងហើយនិយាយច្បាស់គួយអញទាំងអញតិចតែអញមិនទៅអញណាអញធ្វើឲ្យហើយអញមិនទៅគូនអត់ឯងណាអញព្រះអែឥឡូវទៅហោជំងឺមកវិញភ្លាមបើមិនចឹងណាឯងបាច់បាច់ជួបមុខអញឯងព្រះនឹងទៅវាណាឲ្យទៅណាទៅហោទៅកន្លែងមានហើយណាជើបសួរគេទៅត្រូវតែយើងជាប្រុសហ្នឹងឯងបានអូយកូនអាចារ្យកូនឯងមកវិញហើយកូនកុយអង្គុយអូយស្គមថឹកចៅអើយមកហើយអាណិតណាស់លោកអើយក្បាលឲ្យតែឆ្អឹងហើយគេធ្វើបាបខ្លាំងឯងចៅគេធ្វើបាបកូនឯងហ៎កុយទៅម៉េចមិនឆុកសបាយណាគេធ្វើបាបកូនឯងប្រាប់ពុកកូនសាប់មុខណែមកឆោខាងនេះចាំបាបសាប់មុខនិយាយឲ្យឪពុកមកម៉ាត់មកកូនឲ្យគេថោកតែគេអូគេនិយាយទៀតអើហើយវាយគេហើយគេនិយាយហោះហេងទេណោះអាអើអើសារភាពថាអង្សាអើសារភាពថាវាយកូនឯងខុសហើយកូនខុសតាមមុខឯងខុសមើលមុខឯងខៀមមិនទាន់បាត់ខៀវផងឯណាមុខឯងហើយអាម៉េចកូនឯងនៅក្នុងបានហូបចុកអីបបោដែលមានលុយមានកាក់អីចាយត្រឹមត្រូវដែរកូនឯងថ្ងៃយ៉ាងដែរតើចៅហីពូធាតាកូនឯងឃើញសបុតឪពុកសេផ្ញើទៅកូនឯងអត់មកទីគេសបុតឯងអសរស្អីបើឯងអត់ចេះអសរប្រមាណប្រអងនឹងខ្ញុំសេសបុតខ្ញុំជួលគេសេសេខ្ចីលុយវាម៉ែកូនឯងមកនឹងកូនឯងមកនៅផ្ទះយើងវិញហើយក៏កូនឯងមកនឹងយ៉ាងម៉េចកូនឯងប្រាប់ម៉ែមើលគេនៅនោះគេអត់មានធ្វើបាបអីទេលុយកាក់ក៏គេមិនទាន់ឲ្យដែរបាយទឹកអីគេឲ្យយើងហូបសាកមើលសិនកូនឯងមកនៅជាមួយឪពុកវិញមកឪពុកបាយទឹកគេឲ្យសាកម៉េចលុយកាក់គេមិនទាន់ឲ្យចាយម៉េចអាចៅបាយទឹកគេឲ្យសាកហូបមើលសិនទឹកអីនឹងគេឲ្យផឹកសាកហើយលុយកាក់អីចាយនឹងគេមិនទាន់ឲ្យទេគឺបាយចាយទៅរងឯងចាំថ្ងៃខាងនោះគេធ្វើការងាររកស៊ីអីគេសាប់ស៊ីសិតតែសាកផឹកសិតតែសាកហ្នឹងដឹងគេថាហើយផឹកទឹកសាកមើលសិនហើយស៊ីបាយម៉ាត់សាកគេរកស៊ីការងារអីគេដឹងផងគេថាមានដឹងផងថាមានតាមគេហើយគេមានម៉ែគេមានឡានមានអីទំនើបជិះអញ្ចឹងម៉ែហ្នឹងម៉េចឡានជិះគ្រប់ម៉ូតអូមួយខែជានេះទៅមួយខែជានោះទៅបើនិយាយចាំគេមិនធម្មតាទេគេអ្នកមានហើយណាអាចៅអាតាមយោបល់តាណេះកុំខឹងនឹងឪអាធឺបដៅបន្តិចទួចមកនៅផ្ទះយើងឯវិញស៊ីអត់ស៊ីគ្នាជាមួយគ្នាឪពុកកែចរិតអីកូនណែខ្ញុំមកនេះចង់ជម្រាបឲ្យផ្ទះយើងវិញអីអត់ទេហោលុយមួយឯង4 50,000យុទ្ធស៊ីសិនឯគេអ្នកមានហីហើយមករត់លុយពីម៉ែហ្នឹងម៉ែលក់បានតិញទួញតិញទួញហ្នឹងថានៅមួយគេសិននៅសាក់សិននៅនៅសាក់ស៊ីសាក់ផឹកសាក់បាទគេមកអត់ឃ្លានមានស៊ីអីមកផ្ទះយើងមកកូននៅផ្ទះយើងមកនោះនៅឯងណែឃើញទេដល់កូនវាបាក់ដល់ខ្លាហែងហ្នឹងអាមុខថាអាមុខហីវាយអាមុខហីដូចប្រាប់ជីប្រណាវាយខ្លួនសួយវាយចំមុខហើយខ្ញុំលុយខ្ញុំសិនមកខ្ញុំទៅវិញហើយហើយទៅណាចៅអើយទៅមើលគេវិញគេមិនគាត់បើជាងឪដែរហើយមិនជាមួយឪវិញមកឯងច្បាច់តបឪគេវាយមែនតែប៉ុន្តែស៊ីសាក់ផឹកសាក់ហួសនៅសាក់នឹងកើតទេផ្ទះយើងមានចាំបាច់សាក់អីឆ្នាំងបាយយើងមានចាំស៊ីស្មៅណាបើស៊ីស្មៅហ្នឹងផុកអំបិលស៊ីទៅម៉ែឯងខ្ញុំនៅរាប់អានម៉ែឯងខ្ញុំនៅរាប់អានចុះតាតាអបអានចុះអានេះកាត់កាលអឺអញពុកអញពុកពុកម្ដាយកូនហើយដេញទៅហៅមកទេកូនឯងកុំយកអាកំនុំនឹងដាក់ក្នុងខ្លួនមកកាត់កាលហើយមករយៈសិនឲ្យគាត់ដឹងខ្លួនមានអ្នកផ្ដល់កំណើតឲ្យចៅឯងណាចៅណែដែលកូនឯងនៅទូចណាបជីសេះកូនឯងដឹកកង់កូនឯងស្គាល់យកកង់ឯងនោមដាក់កកអញអញស្ទាន់ប្រកាន់ផងនោមដាក់កកកាន់អាពុកអីម៉ែស្ដីឲ្យច្រើនណា
ម៉ែស្ដីឲ្យដៀលខ្មែរឲ្យច្រើនណាឲ្យលេងជីសេះឡងខិនគូតលំទាល់ឡៅឡងខ្មៅរលនោមនោមដាក់កអញផងបោកសក់អញទៀតអញថាឪពុកឲ្យឯងយកទៅដាក់ឡងអាប់ធ្វើម៉េចជឿតកូនកូនសោចហ៎កាលនោះអញធ្វើតាក់ទីណាំងណាំងតាក់ទីណាំងណាំងហ៎នោះចង់ភ្លេចតែនេះខ្ញុំអត់សោចផងខ្ញុំយំខ្ញុំយំឥឡូវចេះខ្លៅបើឯងខ្ញុំនៅចេះយើងវិញទៅឯងណែចូលចិត្តម៉ែចូលចិត្តតាឥឡូវតាមយបតាតាងបណាចៅអត់ទេខ្ញុំទៅវិញម៉ែឲ្យលុយមកចាលុយ5000ហើយមិនដែរហើយកូនឯងទៅហ្មងប៉ុន្មានខែបានមកផ្ទះវិញមើលមើលមើលនិយាយអស់មើលយកទៅចាយសិនចាយឲ្យ4 50000ចាយបានប្រហែលថ្ងៃមួយថ្ងៃចាអស់ខ្ញុំមកទៀតមកចាំស្ដែលចាំមិនទៅទេនៅនឹងមកមកហើយយកលុយលុយមកអញលុយហែងណាអាមុខអីផឹកកាហ្វេជាពាក់សួរលុយអីឃើញទេហើយលុយឲ្យវាខ្លាលុយណាទេបុកខ្ញុំព្រឹកមិញទៅឲ្យទៅថ្លៃបន្លែទៅអស់ឥឡូវមានប្រមាណឲ្យវាទាំងអស់ទៅឲ្យចាំអាអញអ្នកសងធ្វើតាគេក៏អន់ធ្វើម៉ែគេក៏អន់ឲ្យយកបានហើយឲ្យមានលុយយកហើយម៉ោងណាយក500មិនបាច់យកអេ500មិនបាច់យកទេខំសុំងងបានប៉ុណ្្នឹងឯងត្រឹកមិញណាយកកូនហេខ្លួនឯងហត់យកយកខ្ញុំបងខ្ញុំមិនយកឲ្យវាខ្លួនឯង50000ស៊ីអីកូនសុំ50000ឲ្យ500ទៅហួសពេកហួសមកឡែងសួរឯងសួរអញសួរឯងអញម៉េចឥឡូវចង់ម៉េចមួយអញហើយចង់កាត់កាលអញដឹងខ្លួនឯងហ្នឹងអញដឹងខ្លួននេះដឹងថាខ្លួនឯងខូចអញមើលផ្នែកវាយមុខណាស់ព្រមវាយផ្នែកវាយខ្លួនណាលើឯងយាមមកយាមមកមិនយាខ្លួននេះអញយាចេះហើយខ្ញុំក្រាបអើក្រាបចំហើយឯងមិនខ្ញុំក្រាបហើយមិនកុំឡើងអត់ទេខ្ញុំមកទោះបាញ់ឥឡូវឥឡូវបងមិនព្រមកាត់កាលអញតើកាត់ទៅបើថាឯងកាត់កាលបានអញទៅអញទៅអញទៅណាណាណាឈប់សានឈប់សានឈប់សានទៅណាតើបតែរើបរើបកំរោចចាញ់វិញហើយចង់ទៅណាម៉េចបាទហើយចង់ទៅណាខ្ញុំទៅផឹកកាហ្វេស៊ីទៀវគុណឯងឯងស្ដាប់មិនបានទេខ្ញុំមិនទៅណាខ្ញុំទៅផឹកកាហ្វេស៊ីទៀវកុំនៅកុំឲ្យកូនមកធុញខ្ញុំហ่าឯងទៅផឹកកាហ្វេហ៎ផឹកកាហ្វេចឹងឯងផឹកជំនួសអញ2ដងផងណាអញផ្ដាំផឹកជំនួសពុកទៅឯងលោកកូនទៅចុះលោកអើអញ2កែមកវើយអញ2កែអាយតាណាចៅមិនខ្ញុំជឿវាខឹងខុសខាងខាតខឹងខូចនៅជាមួយតានឹងហើយតិចទៀតទៅវាដឹងខ្លួនវាហើយរឿងលុយកាក់អីទេចាំណែតាឲ្យចៅឯងណាបាច់ទៅគូនកែចិត្តតាខ្ញុំសួរអូបងដែរខ្ញុំសួរអូចៅគាត់ថៃน้องមីងអាអាពុកវាយមកក្រាំខោតគេមកលេងណាក្រុមចៅអអូយធ្វើដូចមិនស្គាល់ខ្ញុំលេងម៉ែឪទៅមកលេងឯងខ្ញុំអពុកតាមានស្គាល់មីងខ្ញុំចង់បើកបានប្រាក់ខែខែនេះបើកបានច្រើនតិចហើយខ្ញុំទិញសពុតសម្រាប់ទៅវត្តដុតភ្លើងហើយចាដុតភ្លើងធ្វើឲ្យបលុតទឹកទីណានេះអើមីងសម្រាប់ទៅវត្តអូនេះច្រឡំច្រឡំមកហើយកម៉ាជូនកម៉ាអ្នកមួយតាយកអាពួរក្រហមអញ្ចឹងឲ្យវាឆើតឆាយតិចណាមីងចាហើយនេះទុកឲ្យក្រឹមអូចង់បានទេប្អូនឲ្យហើយទៀតគេណាកូនទៀតហើយគាត់កូនចលូនមួយបកកើតតែចង់បានទេហើយគាត់កម៉ែកម៉ៅម៉ែមកថ្ងៃហ្នឹងបងទៅជួបផ្ទះថ្ងៃហ្នឹងនឹងឯងខ្ញុំលឺដែរហ្នឹងឯងមកឯងកុំទៅណាទៅណៃអីមីងពូចាស់ចាស់ហើយម៉ែនេះតាទៅហើយមែនមកឯងកុំទៅណាបងស្ដាប់បាននេះប្អូននិយាយឆ្អែតឆ្អន់ហ៎ហើយឆ្អែតឆ្អន់អីគេទៅដងទៅផ្លែហើយអានេះនិយាយមកទូប្រច័ណ្ឌហ្មងតាតាប្រាប់តាំងពីលើកមុនម៉ែថាហេងហ្នឹងបងប្អូនចូលមួយមិនអាចការគ្នាបានទេអាយយល់ទេអត់អត់ទៅយកប្តីផ្នែកតាំងខ្វាក់ក្តីធូក្តីតាំងដល់ផ្នែកទេតែចិត្តគាត់មិនតាំងឯងក៏ធូមីងទុកក៏មីងចិត្តមិនតាំងទេមែនតែជួយអាហេងហ្នឹងមិនតាំងទេផ្នែកប៉ិនតាំងទាំងចិត្តតាំងទាំងអូទាំងអស់អាតាំងទាំងអស់ហើយគិតមើលទៅឪម៉ែខំបោះឥឡូវប្អូនមកលេងបងឥឡូវឯងខំពឹងរៀនមកឯងប្រឡងមសាទៀតទៅបានតើបងបាក់ដូបហ្នឹងហើយម៉ែប្រឡងតែដល់ពេលបងឯងជាប់បងឯងចូលមហាវិទ្យាល័យធ្វើការធ្វើអីទៅរៀនបដាធ្វើបដាទៅបងដូចខ្ញុំអញ្ចឹងណា
បាច់ប្រាប់ទេគេប្រាប់យោបល់គេល្អតើសាប់ហើយនៅតានៅសាប់អូកៃគេល្អជាងគេស័កសមគេអែមគេអូខ្ពស់ផ្នែកគេទូចឯនេះផ្នែកលៀនគេមិនត្រូវការទេខ្ញុំមិនគិតអញ្ចឹងឯងបងណាមួយយើងបងប្អូនចដូនមួយនេះមកតាឲ្យពោជ័យណាចៅបានផ្ដោតសម្លៀកបំពាក់និងកាម៉ាមកឲ្យតាស្លៀកពាក់សម្រាប់ទៅវត្តទៅវាធ្វើបុណ្យធ្វើទានសូមមកចៅជួបប្រទេសស្ដីសុខស្ដីចាំណាចៅណាហើយមគ្គផលនេះឧទ្ទិសជូនដល់ក្រុមគ្រួសារខាងណែអនាគតប្ដីចៅឯងផងសាធុតាជាប្រទេសបងអាមួយនេះផងនេះអាភ្នែកខ្ញុំចង់បាននេះបងប្អូនឯងតាមីងក៏អញ្ចឹងដែរណាសាធុតាបានអាវកមារគេយកមកជូននេះក៏សុំឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងឲ្យបានទៅដល់មេដាបៃតាញាតិកាអំពិលសណ្ដាចែកឋានទៅនឹងណាសាធុសុខសប្បាយរស់ស៊ីមានបានទាំងអស់គ្នាសាធុជូនពរតាសុខភាពល្អអាយុវែងមីងសុខភាពល្អអាយុវែងហើយជួយកុំឲ្យកូនធ្វើបាបដូចរាល់ថ្ងៃទៀតមីងណាអាចមានណាមេឲ្យតពទៅបានហើយតាញមៀបលៀសសិនហើយមីងបងខ្ញុំលៀសសិនហើយបងមិនទៅណែបងគាត់សុខសប្បាយជាទេអត់អីម៉ែសុខភាពល្អសុខភាពអីមិនអីទេចាទៅណាងផងតាមមិនជួខ្លួនណាម៉េចម៉េចអត់ប្តីផងយកទៅពេទ្យឬនៅអត់អីទេតាទៅពេទ្យជួយសង្គ្រោះយើងបងទៅសិនណាប្រាប់អ៊ំម៉ងឲ្យខ្ញុំទៅគុំអញ្ចឹងគុំស្អីគេបងអានេះតែជុំទៅជឿខ្ញុំចាប់មាត់ចាប់ពាកវាបងខ្ញុំទៅហើយហៅទៅគាត់អាយជាផងមិនចេះខ្មាស់មនុស្សស្រីទេអាក្រមើចាគេគេរៀនតតបានការងារធ្វើចាំជួយជីវភាពម៉ែគេឯងអត់ចេះខ្មាស់គេនៅលៀមដាមគេទៀតធ្វើទាំងប្រពន្ធអាឯងអត់អីធ្វើអាអត់ធ្វើអត់អីធ្វើការតឥឡូវបាច់ទៅវិញឯណាកូនណាម៉ែអត់ទេកូនឯងនៅនឹងទៅហាន់លុយមកទៅទៅវិញនៅផ្ទះយើងទៅទៅវិញម៉ែឯងនិយាយឈឺណាលុយអើយយកទៅអស់ហាលីងហើយលុយយូបន្លែគេមិនញឹង47,000 3,000ក្រុមក្រោយហើយទៅយកបាត់លុយមាននាងឯងឃើញហើយគឺណើយអាលីងបងបោវាទៅឡើង78,000ទៅណែយកមិនមានទាំងអស់មកបងតុងទីនឲ្យគេហ្នឹងណាលុយហ្នឹងណាម៉ែនេះតែតុងទីនទាំង30,000ហ្នឹងណាសំតិចតិចឲ្យឯងមើលតិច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 មកហ្នឹងຕົកបងតុងទីនឲ្យគេហ្នឹងផងហើយបើមិញកក់បន្លែគេផងហើយយកតែប្រមាណហ្នឹងអស់ហ៎ហើយយកតែទាំងអស់សុំ50,000ចាឥឡូវយកតែ50,000ហ្នឹងដល់សក់30,000 35,000ហ្នឹងចាំយកពីឪទៅទៅទៅឯងប្រយ័ត្នណាស់ចៅណាស់តាផ្ដាំមិនកុំទៅនឹងមកកើតនេះមកផ្ទះវិញណាចៅណាអូយគេឲ្យស៊ីសាក់ផឹកសាក់ដេកសាក់មើលទីໃດមកចេញទៅមកយកលុយពីផ្ទះទៅចាយជាមួយគេសាក់ដែរទៅចាយសាក់ទៅហើយខាត់វាមិនស្ដាប់ទេអើយស្ដាប់ធ្វើម៉េចទេខ្ញុំម៉េចណាវាប្រមាអញ្ចឹងណាខ្ញុំនិយាយប្រាប់កូនឯងតាមត្រង់ឪនិយាយប្រាប់តាមត្រង់ណាមួយប្ដីកូនឯងណាមួយចៅរួចឪនៅម្នាក់ឯងចំណាស់នឹងហើយអើយដឹងយ៉ាងណាយ៉ាងណីទេវើយបណ្ដោយទៅឪអើយមើលទៅតាមសមាជីវោទៅខ្ញុំដឹងធ្វើម៉េចទេបើខ្ញុំពិបាកចិត្តខ្លាំងណាស់ប្រឹងរស់ស៊ីផងណែឪអានៅសាបាយហ្នឹងណាឯងនៅប៉ុន្តែបាយឆ្លៀតទៅវត្តបន្តិចទៅវត្តអីស្មានណែហើយចាំស្អាតអាស្មើហ្នឹងឯងល្ងាចទៅជួបណែចៅបាលកបាគ្នាណែប្តីជគុណហ្នឹងដើម្បីភាសារឿងកិច្ចការងារវត្តហ្នឹងណាចាណែយកខោឪទុកផងណាចាណែប្រាប់អាក្តាប់មកវិញកុំភ្លេចណាទៅយ៉ាងណាយ៉ាងណាបកកវាអាចៅនឹងកុំឲ្យវាទៅទៀតតើឲ្យវាទៅវ៉ឲ្យមើលទៅនោះអានេះខ្ញុំវ៉វាក៏វាមិនស្ដាប់ដែរវាមិនយល់ធំអាវាទៅនៅសាក់ស៊ីសាក់ដេកសាក់តែទៅវត្តមួយផ្លែដល់ឲ្យវិញ្ញាមមកវិញណាហ្នឹងហើយមានទៅនៅអីយូរនៅយូរអីឆាប់មកទេអឿនអើយតបតបទៅម្យ៉ាងដែរខ្ញុំនៅភូមិឃុំនេះចេះតាវាឃើញនៅភូមិនៅឃុំនេះពីមុនហ្នឹងអ្នកចង់ការកូនការចៅអីយើងចង់ឡើងមកអ្នកក្រុងមកអីម្ដងមកកាលដល់ឥឡូវនៅភូមិនៅឃុំហ្នឹងគេមានកន្លែងរៀបចំអាពាហ៍ពិពាហ៍មានបុណ្យមានទានអីទលាយលង្វឹងកន្លែងបងប្អូនក្នុងភូមិលើកណ្ដយល់ច្រើន
គាត់យល់ទី1ច្បាប់ចរាចរណ៍ទី2គាត់យល់ពីការរាក់ជ្រៅនៅក្នុងភូមិអញ្ចឹងខ្ញុំក៏វាសប្បាយចិត្តតាមនឹងហើយពីមួយរដូវទៅមួយរដូវឥឡូវនិយាយពីគេការកូនក្មួយនោះក៏ការណែអីអញ្ចឹងល្អដែរនេះវាបានការច្រើនហ្នឹងទៅវាមួយយ៉ាងខ្ញុំវាមានជីវភាពវាធូរធារហើយអញ្ចឹងបើកូនក្មួយការអញ្ចឹងទៅខ្ញុំមកងាកបន់ងាកទៀនការអញ្ចឹងក៏វាមួយយ៉ាងដែរណែគេថាអង្កលជំនន់យើងការហ្នឹងក៏មានណែចាស់ទុំជំនន់ហ្នឹងក៏មកជួយយើងដែរឥឡូវដល់កូនក្មេងគេការគេមានអ្នករវល់វិញយើងគេជួយជួយគេវិញដូចគ្នាអញ្ចឹងអូទូរស័ព្ទមកមួយទៀតហ៎មិនចេះទេខ្ញុំអាឡូបាទជំរាបសួរហ្នឹងហើយខ្ញុំហ្នឹងហើយបាទណែអូទៅនិយាយមិញរឿងការនឹកឃើញថាណែឲ្យហើយពីហ្នឹងល្ងាចអត់ទៅអញ្ចេះពេលថ្ងៃនេះវាមានការ3 4កន្លែងអញ្ចឹងណែណែអ្នកអើយជួយជួយចងដៃក្មួយឲ្យខ្ញុំផងចងដៃឲ្យអ្នក300ដុល្លារផងបាទហ្នឹងហើយហ្នឹងខ្ញុំថ្ងៃនេះ3 4កន្លែងបាទណាហ្នឹងហើយអឺបាទបាទបាទជម្រាបលាបាទជម្រាបលាអរគុណបាទបាទចងដៃទៅចងដៃ300ណាណាបាទបាទអរគុណបាទទំនិញយាយមិនទាន់ផុតពីមុតរឿងការការទៀតបាទអេល្អដែរខ្ញុំឃើញគេការអញ្ចឹងប៉ុន្តែខ្ញុំមានដូចតែកូនក្មួយដែរឲ្យទៅមើលឡានមើលអីមិនទេល្ងាចនឹងទៅការគេ2 3កន្លែងដែរមិនដឹងទៅណាទៅណីស្មើនឹងអត់ទាន់ឃើញមកឲ្យក្មេងមកនៅផ្ទះជាមួយប្រមាណសាប្រមាណដងហើយឲ្យមកឲ្យមករៀនឲ្យមកសូត្របើសិនជាចង់ចំណេះដឹងវាស្រួលទេមនុស្សយើងខ្លាចតែមិនចង់ចេះតើអាមិនចង់ចេះនេះពិបាកណាស់បើចង់ចេះស្រួលទេឲ្យតែវាមានកំណត់ចង់ចេះចង់ដឹងយើងឲ្យរៀនឲ្យសូត្រត្រឹមត្រូវគេថាចំណេះវាឲ្យរៀនឲ្យមានជំនាញបើយើងមានតែចំណេះគួរនិយាយតែម្នាក់ឯងគួរមិនដឹងទៅជាណាទៅជាស្អីដែរទូរស័ព្ទមកទៀតអាឡូហ្នឹងហើយឡានមើលឲ្យយកលៀងហ៎នៅលៀងឡានទៅហ្នឹងហើយមើលអន្តិតអន្តិតអាលុយនៅកែឡានហ្នឹងអឺឲ្យលៀងឡានឲ្យធីបក្មេងៗម្នាក់មួយម៉ឺនចាយទៅហ្នឹងហើយអឺម៉ឺនលុយហ្នឹងហើយម៉ឺនរៀលហ្នឹងអឺឲ្យគ្នាទៅអន្តិតគ្នាអ្នកក្មេងៗជូតឡានហ្នឹងហ្នឹងហើយបានហើយណាយើងយូរយូរឲ្យម្ដងនេះព្រោះយើងលៀងឡានច្រើនកន្លែងហ្នឹងហើយហ្នឹងអឺឲ្យគ្នាទៅយើងយូរយូរមកលៀងកន្លែងហ្នឹងម្ដងហ្នឹងហ្នឹងបានហើយហ្នឹងអឺហ្នឹងអឺបានហើយឲ្យចាំមកវិញណាហ្នឹងហើយយ៉ាងដែរខ្ញុំនៅផ្ទះសបាយអត់អីខ្វះទេឲ្យតែអ្នកណាមានរវល់ឥឡូវមករកខ្ញុំឲ្យតែអ្នកណាមានរវល់ដេកដល់អាធ្លាប់ទៅជួយគេទៅអត់បានជួយដេកអត់លក់ទៅចង់តែជួយនឹកឃើញដល់ឲ្យវាឯងវាមានលទ្ធភាពក្នុងការជួយដែរបើមិនជួយវាមិនកើតឲ្យបើថារវល់មិនដឹងធ្វើម៉េចឥឡូវក្មួយមួយមិនដឹងទៅឯណាស្មើនឹងមិនដឹងទៅឯណាទៅណីណែទៅឯណាបាត់ហើយអូមើលភ្នែកឯងមើលអេពីណាហ្នឹងអូអូកណ្ដើយណែម៉េចហើយម៉េចមានរវល់ឯងមកវិញហ៎បាទមកវិញហើយអូហ្នឹងហើយអឺបាទអ៊ំជួយអរគុណហើយអ៊ំអើយហ្នឹងហើយមិនអីទេកណ្ដើយចេះជួយគ្នាទៅមនុស្សយើងក្មួយទៀតហើយអូអត់អីចាំចាំខ្ញុំជួយចាំខ្ញុំជួយកាលការកណ្ដឯងខ្ញុំមិនជួយម្ដងបាទជួយខ្ញុំម្ដងចេះជួយគ្នាទៅមនុស្សយើងហ្នឹងហើយយើងដូចថាកាលណាយើងចេះជួយគ្នាទៅវិញទៅមកអាហ្នឹងឯងជាភាពស្និទ្ធស្នាលរវាងការរស់នៅក្នុងសង្គមយើងបច្ចុប្បន្នវាមិនថាអញ្ចឹងមិនគិតកុំឲ្យគិតថាមានក្រអីនោះវាអត់សំខាន់ទេមានអ្នកក្រហ្នឹងឯងបានមានអ្នកមានក៏ប៉ុន្តែយើងមិនត្រូវវាយតម្លៃថាគេក្រគេលះហាមគេអត់គេអីទេមនុស្សដូចគ្នាអ្នកផ្សេងផ្សេងទៀតបានគិតដូចអ៊ំអញ្ចឹងល្អហ៎អ៊ំតែមនុស្សយើងព្យាយាមគិតទៅវាយើងកុំឲ្យតែរើសអើងគ្នាទៅវិញទៅមកហ្នឹងហើយខាន់ឯងចេះមកនេះនេះឥឡូវខាន់ឯងចង់និយាយអីនិយាយមកខាន់ឯងចង់និយាយអីនិយាយមកចែអ៊ំចេញភាសាអីហ្នឹងអ៊ំអឺចំណៃចំណុកអីដូចជាមិនអីទេនេះប៉ុនចង់សួរខាន់ឯងខាន់ឯងហ្នឹងមកនៅហ្នឹងមិនមែនត្រឹមឲ្យតែខាន់ឯងហ្នឹងនេះថែទាំផ្ទះសបែងបោះជូតអីទេចង់បើកឡានបើកអីទេរៀនអីក៏បានដែរខាន់ឯងចង់ទៅរៀនភាសាបរទេសក៏ឲ្យរៀនណាខាន់ឯងចង់ទៅរៀនអីក៏ឲ្យរៀនដែរឲ្យតែខាន់ឯងចង់រៀនចង់ចេះចង់ដឹងហើយរៀនបើកឡានចេះនៅហ្នឹងរៀនបើកឡានអូខ្ញុំបានបើកបរនៅបានបើកអូខ្ញុំចង់បានរៀនផងឥឡូវកុំថារៀនតែរៀនបើកទ្វារឡានចូលដេកក្នុងនឹងឥឡូវចេះកុំថារៀនបើកឡានខាន់ឯងចង់ទៅរៀនបើកយន្តហោះទៀតក៏ឲ្យរៀនដែរប៉ុន្តែខ្លាចតាមបច្ចេកទេសជំនាញគេត្រូវការរើសហ្មិចអាហ្នឹងខ្ញុំវាអត់ដឹងទេណាឲ្យខ្ញុំបើកយន្តហោះអេចង់រៀនឲ្យចេះណាដឹងកើតទេអ៊ំរៀនបើកបាបដឹងចុះកន្លែងណាថ្ងៃមុនខ្ញុំវាបានកូនក្មួយមួយដែរវាចង់រៀនបើកយន្តហោះហើយខ្ញុំថាណែអារៀនបើកយន្តហោះហ្នឹងគេមិនឲ្យយើងផឹកផ្ដេសផ្ដាសទេកាលណាយើងទៅក្រេបរសជាតិស្វឹងបើកបោអត់កើតទេណែហ្នឹងហើយខ្ញុំផ្ដាំខ្ញុំប្រាប់ណាអើពីច្រឡំផ្លូវហ្នឹងហើយពីមែនទេអាបើកយន្តហោះហ្នឹងផឹកអត់បានទេវាថាបើអត់ផឹកអត់ហ៊ានហោះទេហេទៅអញ្ចឹងវិញទៅណាហ្នឹងហើយតាមពិតវាចង់និយាយលេងមួយយើងទេបាទប៉ុនខ្ញុំសុំអត់បើកយន្តហោះទៅបើកអីឡើយចង់រៀនបើកអីខ្ញុំ
អូចាំគិតមើលសិនអ៊ំបាទអឺរៀនអាញ៉ាដែលខ្ញុំចង់រៀនអញ្ចឹងហ៎បាទដូចរៀនភាសារៀនអីហ្នឹងចង់រៀនភាសាមើលមើលមើលដែលធ្លាប់រៀនអង់គ្លេសហ្នឹងចេះអីខ្លះដែលអ៊ំឲ្យទៅរៀនបានមួយរយៈហ្នឹងអូខ្ញុំចេះ Apple Apple អ្ហ៎ Apple Apple ប្រែម Apple ហើយផម Apple ផមរៀនមួយក្មេងក្មេងវត្តដេញវាយអញ្ចឹងហ៎ Apple ផម Orange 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 បាទ Orange Orange ស្អី Orange ស្អី Orange ស្ពឺស្ពឺអាមិនទឹកនោះប្រាប់ឯងថា Orange ត្រដែកបដងអានេះគេរៀនស្ពឺអត់ឯងរៀននឹងតាមនំបន់អ៊ំអូតាមនំបន់បាទបាទហ្នឹងហើយរៀនឲ្យបានច្រើនយ៉ាងវាល្អហើយសំខាន់ឲ្យវាចំគោលដៅហ្នឹងហើយយើងរៀនអបមាថាយើងរៀនបំណងចង់ធ្វើអីសិនអបមារៀនចេះតែរៀនទៅដល់អត់ចង់ធ្វើអីឲ្យច្បាស់មួយយើងចាប់អត់ជាប់ទេអបមាថាក្រិនអីអញ្ចឹងក្នុងគោលបំណងយើងចំណងចំណូលចិត្តថាចង់រៀនទៅជាអបមាថាទៅជាកីឡាករបាល់បោះអបមាទេណាទៅហោទៅកីឡាបាល់បោះអញ្ចឹងយើងផ្ដោតទៅលើតែបាល់បោះមួយមុខទេយើងរៀនអត់បែកទេនឹងយើងរៀនបានឆាប់ចូលណាថាណាយើងថាចង់រៀនកីឡានឹងវាទលំទលាយពេកកីឡាវាមានហែលទឹកវាមានបាល់បោះវាមានទាត់បាល់វាមានប៉េងប៉ុងវាមានបាត់រត់ប៉ណាំងហ៎វាទលាយហ៎ហើយបើថាចង់រៀនយកឲ្យទៅជាបណ្ឌិតរបស់កីឡាណាហ្នឹងបានវាហៅថាវាធំចឹងបានដល់យើងអត់ច្បាស់វាអត់បានទេដល់មានគោលដៅឲ្យច្បាស់ដូចខ្ញុំរៀនបាល់បោះអីគេបោះទាំងខ្ញុំទៀតអញ្ចឹងបាត់ហើយយើងរៀនចឹងច្រឡំថាបាល់ហ្នឹងហើយអត់ហ៊ានទេប្រាប់គ្នាឯងទៅមកកីឡាទាំងអស់ខ្ញុំឆ្ងល់ថាកីឡាណាក៏ដោយគោយើងខំកីឡាទៅជួយសុខភាពកីឡាណាក៏បែកញើសដែរមិនថាអញ្ចឹងខ្ញុំឆ្ងល់កីឡាតែមួយមុខប្រឹង2ម៉ោងក៏អត់បែកញើសទេកីឡាហែលទឹកកីឡាមិនទៅស្រួលខ្លួនឃើញយូរមនុស្សយើងវាចលនានឹងមានចលនាដូចខ្ញុំអាសាហែលទឹកនឹងអឺខ្ញុំអាសាអត់ទេខ្ញុំនៅស្រុកនៅយូរយូរហែលបានម្ដងដែរហ្នឹងហើយហែលហែលចុះជ្រុលគេចាប់បោចក់ក្បាលឡើងមកវិញហែលបានតែគៀនគៀនចេះចេះហែលទឹកដែរបាទអត់ទេអានឹងពេលលងទឹកហូលងហ្នឹងហើយអង្គជាងស្អាយហ៎អូកន្លែងនិយាយភ្លេចអត់ទាន់បានស្រស់ស្រួលអាហារពេលប្រកាសមើលមើលមើលទៅមើលមើលក្នុងផ្ទះសបាយមានអីហ្នឹងយកមកអេអាណិតណាស់ខ្ញុំបានក្មួយនឹងមួយទៅជួយចិត្តអូលំមកអោអោចេញសាអូអូក្តៅអូភ្លេចទឹកក្តៅក្តៅណាស់កណ្ដើយប៉ុន្តែអីក្តៅកាន់បានញ៉ាំបានហ្នឹងអូអញបោះគេនេះណាធ្វើនំកម្រិតអញ្ចឹងបានវាយកទៅលើទីផ្សារគេចូលចិត្តអត់ទេអញ្ចឹងភ្ញៀវជាតិអន្តរជាតិក៏ចូលចិត្តហូបណាស់ណាដូរវាសំខាន់វាមានអនាម័យណាអាចតែរសជាតិឆ្ងាញ់បើគេអ៊ំហ្នឹងហើយចេះសាអ៊ំអូសុំចូលអ៊ំមិនទឹកណារសជាតិឆ្ងាញ់បាទទឹកមិនបាត់ដឹងរសជាតិឆ្ងាញ់បាទខ្ញុំមិនភ្លក់ក្រៃលោមានជាតិគីមីអីអឺខ្ញុំមិនថាអីទេកានអើយអង្កេះពួកភ្លក់សុំមកដបថ្មីមកណាបាទពួកទឹកកាលណាគេវិចស្បត្រឹមត្រូវជាងគេមានឆ្លងកាត់ប្រព័ន្ធត្រួតពិនិត្យហើយសុំដបថ្មីមកណាមកដបទៀតហ្នឹងហើយទឹកនឹងអត់ទឹកមិនគ្រាន់ឯងញ៉ាំទៅណាញ៉ាំទៅហ្នឹងហើយអឺក្មេងវាខ្លាចខ្ញុំពុលខ្លាចអីវាសាកទាំងអស់អញ្ចឹងអានេះបកខ្លួនឯងអរគុណហ្នឹងហើយអរគុណអ្នកចែកច្រឡំហូបខ្លួនឯងដែរមិនអីទេខ្ញុំខ្ញុំគ្រប់អើមយ៉ាងល្អខ្ញុំក៏សារអ្នកជំនុំបកការជំនុំផ្អែមនេះកាន់ផ្អែមហ៎ផ្អែមនេះផ្អែមសាតិចបាទញ៉ាំផ្អែមបាទពួកខ្ញុំញ៉ាំតិចអញ្ចឹងអ៊ំញ៉ាំនំផ្អែមបាទញ៉ាំដែរកាន់ញ៉ាំដែរអត់ទេអ៊ំអត់ទេអត់ទេញ៉ាំទៅអត់ទេញ៉ាំទៅអត់ទេអ៊ំអូអូដកដោយអ៊ំញ៉ាំទៅកាន់អត់អីទេមនុស្សយើងគេមិនអោយបែងចែកទេមានអីញ៉ាំនឹងជុំគ្នាមកមកញ៉ាំមកញ៉ាំទៅញ៉ាំទៅគេមិនអោយបែងចែកតែខ្ញុំដូចមិនស្វាមរែអ៊ំខ្ញុំអ្នកបំរើខ្ញុំឲ្យញ៉ាំញ៉ាំទៅអត់មានគេខាត់ទេណាហ្នឹងហើយឬមួយចង់ញ៉ាំឲ្យគេខាត់ញ៉ាំទៅណាបាទអរគុណញ៉ាំទៅអត់ខាត់ទេហ្នឹងហើយហ្នឹងហើយញ៉ាំអរគុណញ៉ាំទៅខិនហ្នឹងអូងាញ់ញ៉ាំទៅអត់អីទេបាទខ្ញុំផ្ទះសុបាយយើងមានអីញ៉ាំហ្នឹងទៅណាបាទបាទហ្នឹងហើយខ្ញុំធ្វើល្អរបស់ខ្ញុំបាទបានមួយចិត្តមកវេតាមវិញទៅទៀតអីគេកុំយកនំវេតាមវិញបាទចាំទិញយកផ្ញើទៅញ៉ាបងប្អូនអត់អីមិនបាច់វេទេយកទៅបាទទៀតទិញទៀតបានទេបាទមុំក្រអីនឹងនំនេះទេកុំឲ្យតែយើងទៅលេងលបែងអីផ្ដេសផ្ដាស់ទ្រាន់មកញ៉ាំចប់អត់អីទេណាសំខាន់យើងរស់នៅជាមួយគ្នាអូមិនថាអីទេគ្រាន់ឯងមានរវល់អីក៏ខ្ញុំអាចជួយបានសំខាន់មនុស្សយើងរស់នៅជាមួយគ្នាវាឲ្យមានចិត្តស្មោះត្រង់ណាអឺកាលណាយើងស្មោះត្រង់មួយគ្នាយើងរស់នៅជាមួយគ្នាអញ្ចឹងណាសុខដុំរមនាយូរអង្វែងអញ្ចឹងទៅវាសុខសប្បាយទាំងអស់គ្នាអញ្ចឹងទៅសំខាន់ភាពស្មោះត្រង់រវាងមនុស្សនិងមនុស្សវារវាងគ្រាន់ឯងជាមួយខ្ញុំណាការរស់នៅវាសុខសប្បាយអញ្ចឹងបានដូចជីវិតខ្ញុំអញ្ចឹងបានអូមជួយស្រស់ស្រងអីចឹងមកកាលមុនកាខ្ញុំអ៊ំជួយ
ជួយហ្នឹងហើយ100,000បាទខ្ញុំមានទូធាមកម្រិតដែរហ្នឹងហើយកាន់ចិត្តកាប់អូនហើយកាលមុនបុណ្យហ្នឹងជួយម្ដងដែរហ្នឹងហើយគេចាំមកទៅមកពីបុណ្យទេអីបាទចាំមកពីបុណ្យហ្នឹងហើយហើយមើលធ្វើមើលធ្វើបុណ្យហឹកហែកឯភូមិយើងឥឡូវអូបាទគៀកណាស់គេចូលរួមច្រើនអញ្ចឹងហ៎បាទនឹកឃើញថាខ្ញុំចောက်ចេញពីក្រុងហ្នឹងទៅហ្នឹងហើយគេថាខ្លួនឯងត្រូវដឹងគេថាគេហៅទឹកភ្លៀងណាដំណក់ទឹកភ្លៀងវាស្រោចស្រពអស់ព្រៃព្រឹក្សាហើយទឹកចិត្តមេត្តាវាស្រោចស្រពអស់សត្វលោកអញ្ចឹងយើងជាយាមឲ្យត្រជាក់យើងទឹកចិត្តយើងឲ្យវាថ្លាណាដល់អញ្ចឹងសុខសប្បាយណាស់នៅមួយគ្នារបស់ត្រង់នៅគ្នាអញ្ចឹងលួយកាក់អីនេះយើងចេះជួយគ្នាទៅវិញទៅមកទៅអញ្ចឹងហីខិនកាបាបាកាពីមុននោះធ្លាប់ចូលនៅក្នុងសុខក្នុងភូមិមកដើរមួយពួកមកមិនក៏សល់ដែរដល់ពេលទៅអញ្ចឹងធ្វើបុណ្យធ្វើទានចែកចាយអីចឹងប្រជាពលរដ្ឋយើងអ្នកសុខអ្នកភូមិហ្នឹងក៏ចូលចិត្តអានិតស្រឡាញ់ហើយគាត់និយាយលេងហើយក្មេងក្មេងខ្លះអត់យល់ចាស់ចាស់ខ្លះក៏នៅឆាវឆាវចលឺសូគេនិយាយម៉ាត់ពីរម៉ាត់ទៅឆាប់ច្រឡោតឆាប់ខឹងយើងសំខាន់ចិត្តឲ្យវាត្រជាក់យើងដូចនៅក្នុងភូមិយើងពីមុនផ្លូវកលិកលុកឥឡូវហ្នឹងដល់មានផ្លូវភ្លឹងខ្វាត់ខ្វែងទៅប៉ុន្តែអ្នកខ្លះគាត់បើកឡានបើកម៉ូតូក្នុងភូមិមានប៉ុនមានទៀនវាបើកអត់ទៅហៅអត់អត់អត់គ្រប់គ្នាទៅវិញទៅមកខ្លះទៅលឿនពេកទៅដល់លឿនទៅវាហុយហើយទៅអ្នកខ្លាំងនេះប្រឡាក់អាខោអាវគេទៅបុនទៅអីគេខឹងដែរខ្ញុំទទួលស្គាល់ថាអ្នកដែលប្រឡាក់វាខឹងប៉ុន្តែគ្រាន់តែយើងឃើញទៅហុយជេហុយជេអញ្ចឹងវានាំឲ្យមានចំនួនទេចិត្តឲ្យវាធ្ងន់ហ្នឹងហើយយល់ទេវាហុយហុយទៅចោះប៉ុន្តែយើងត្រូវដឹងឲ្យអ្នកដែលបើកលើគេហ្នឹងក៏អញ្ចឹងដែរអូយល់កុំឲ្យឃើញមនុស្សដើរក្បែរខ្លួនជិតទៅបើកលឿនលឿនហ្នឹងវាហុយលើគេលើឯងណាមិនថាអញ្ចឹងអត់តែខ្ញុំបើកអីអាចកើបងប្អូនខ្លួនឯងអាសាជេណាលើមុននឹងឲ្យទៅឃើញហុយជេហុយជេណាឥឡូវឈប់អីហ្នឹងហើយកុំជេណាចាំខ្ញុំប្រាប់ណាកូនក្មួយយើងបើកឡានកុំឲ្យលឿនពេកគ្រប់គ្នាទៅវិញទៅមក